ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចូលរួមអបអរមុននេះបន្តិចតារា Facebook បាឡាប្រិយាទទួលបានសមាជិកថ្មីមុខមាត់យ៉ាងគួរឲ្យឆ្នាញ់តែម្ដងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់បាទអ្នកនាងឡាប្រិយាជាជាមិនខានទេអ្នកនាងឡាប្រិយាគឺជាបាទអ្នកលក់ផលិតផលតាមអនឡាញមួយរូបបាទដ៏មានភាពល្បីល្បាញហើយត្រូវបានបាទមហាជនស្គាល់បាទតាមរយៈការលក់ផលិតផលក៏ដូចជាលក់លេតាមអនឡាញរីយ៉ាពិតតែមានអាយុច្រើនពិតមែនប៉ុន្តែរូបសម្បត្តិក៏ដូចជារូបសម្រស់បាទគួរឲ្យឆ្នាញ់ហើយស្អាតបាទខ្លាំងណាស់រហូតទទួលបានស្វាមីបាទដែលមានអាយុប្អូនស្ទើរតែមួយជួរនោះហើយនៅពេលថ្មីៗនេះបារីយ៉ាទទួលបានសមាជិកថ្មីដែលមើលទៅស្អាតគួរឲ្យស្រឡាញ់មែនទែនហើយបាទធ្វើឲ្យស្វាមីញញឹមបិទមាត់មិនចិត្តតល់តែសោះលោកប្រិយាត្រូវបានបាទមហាជនបាទប្រមាណមើលថានាងពិតជាបាទទទួលបានគ្រួសារមួយដ៏មានសុភមង្គលហើយមានសេចក្តីសុខបំផុតបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តដែលនិយមលេងបណ្ដាញទំនាក់ទំនងសង្គមភាគច្រើនប្រកាសជាបានស្គាល់តារា Facebook ស្រីដ៏មានប្រជាប្រិយភាពអ្នកនាងលោកប្រិយាជាជាមិនខានទេបាទរៀបការបាសាងសុភមង្គលជាមួយនឹងស្វាមីយ៉ាងពេញបាទទំហឹងដោយសេចក្តីសោកកាលពីពេលកន្លងទៅនេះពេលនេះដែរក៏ស្រាប់តែទទួលបានដំណឹងល្អអំពីតារា Facebook ស្រីដ៏ល្បីរូបនេះបានទទួលនៅសមាជិកថ្មីដែរបាទសម្រាប់មុននេះបន្តិចយ៉ាងមានសុវត្ថិភាពទាំងម្ដាយនិងកូនធ្វើឲ្យមហាជនជាច្រើនពិតជារំភើបនិងរីករាយបាទជំនួសនាងក៏ដូចជាក្រុមគ្រួសារយ៉ាងខ្លាំងនៅក្នុងនោះផងដែរគេឃើញតារាបាទ Facebook នេះឡាយតាមរយៈរូបភាពជាច្រើនសន្លឹកបាទមុខមាត់កូនរបស់បាទនាងពិតជាគួរឲ្យស្រឡាញ់តែម្ដងខណៈពេលដែរបាទមានការសែចូលរួមអបអរសាទរបាទប្រងព្រឹត្តពេញម្ដាយទំនាក់ទំនងសង្គមបាទស្ទើរតែរាប់ម៉ឺនដងហើយរីករាយជាមួយនឹងពាក្យពេចន៍បាទជូនពរដល់នាងនិងក្រុមគ្រួសារបាទជាច្រើនទៀតផងហើយរីយ៉ាគេស្គាល់គឺបាទមានអារម្មណ៍យ៉ាងសប្បាយយ៉ាងខ្លាំងបាទបន្ទាប់ពីនាងទទួលបានសមាជិកថ្មីម្នាក់នេះរីឯនាងបាទក៏នឹងមានកូនបាទកំឡោះនៅពេលដែលរៀបការរួចហើយនោះបាទបានស្វាមីបាននៅលើឈុតប្រពៃណីជាអ៊ីស្លាមយ៉ាងស្រស់ស្អាតមែនទែនចំណែកឯកម្មវិធីភោជនីអាហារបាទបានធ្វើឡើងនៅឯបាទមជ្ឈមណ្ឌលសន្និបាតតាំងពីពណ៌កោះពេជ្របាទអាគីអេហ្វនៅពេលកន្លងទៅនេះគឺធ្វើឡើងពិតជាប្លែកភ្នែកហើយនឹងអធិកអធមយ៉ាងខ្លាំងដែរនៅក្នុងនោះមានការអញ្ជើញចូលរួមយ៉ាងច្រើនកកអំពីសំណាក់បាទភ្ញៀវល្បីល្បីនៅក្នុងប្រជាណាចក្រកម្ពុជាបូករួមទាំងអ្នកជំនួញមានមុខមាត់ធំដុំនៅក្នុងសង្គមជាច្រើនលោករីយ៉ាដែលលោកអ្នកបានស្គាល់បាទតាមរយៈការ live វីដេអូលក់បាទផលិតផលតាមរយៈបណ្ដាញសង្គមបាទ Facebook ក៏ដូចជាសង្គម Bengolai ជាដើមលោកប្រិយាបានសម្រាលកូនហើយហើយនាងបានសម្រាលកូនស្រីបាទដ៏គួរឲ្យស្រឡាញ់ខ្លាំងណាស់នៅក្នុងនោះផងដែរនាងក៏បានភ្ជាប់បាទសារយ៉ាងដូចនេះថាបាទតែនៗចេញមកហើយបាទ2គីឡូ6ខាំបាទបានត្រឹមតែ2គីឡូ6ខាំម៉ោង11និង11នាទីបាទយប់នៅឯមន្ទីរពេទ្យពហុព្យាបាលនិងសម្ពោធបាទអរិនដា
បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា